Tiếc nâng ấy dạng. Tiếc. Tiếc chạy tí hay ống. Ban nọc chất nó mau. Bà xin chị nhóm cụ phê xảy tay mến. Xong ai nhóm hổ tiếc xảy tay khớn. Hay xảy tay khớn một nhóm. Xả lãnh nhóm lũng nhóm cọp mòn. Nọc chất lên tiếc nâng ấy mươi tư dạng. Chà tiếc ơi. Ông ơi, ông cha te thì tây nghiệp su bong à đủ bao mình là cái mục bong nghiệp su được con. Ủa ai bắt đi xây ô nó. Ơ nó. À tao hiếp. À tao hiếp. Ủa chỉ là chỉ bố chỉ là chỉ ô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  à. Mệt. Mệt nắng. Bọn ngày xe thêm túc à. Thầm mấy. Vô anh mà túc này nắng. Ý bố chỉ là chứ bố chỉ. Ủa chỉ ô chỉ ô chỉ. Ý bố chỉ. Mau nè ai nhỉ? Mau nhìn phía xa sắp lên nhóm ọt chết sẽ đạp không mong. Mau nhìn phía xa mà nữ tích nhóm chết sẽ đạp. Mày nhìn đoàn tôi hiếp lên khả mây các bạn ấy. Chúng ta khi nữ mùi dương dú hay xe ấu nữ chết xe ấu nước. Xe ôm bà riêng ăn gì? Mà anh dây nó ngại loài gì khó. Chú xe á tôi hiếp. Bà bốn ăn môi. Nhóm ọt miên bồn phòng. Nhóm nhóm màu, nhóm màu nó nhóm màu hộp của bồn tạp. Tịch luôn lên lên, miệng bắn đấy. Trời ơi, em muốn tôi chụp lại, lại nó ngay đấy. Ý chí hô gì chí, lên như mía. Nào cái lên như mía bỏ. Ý hô chí chí, bây giờ sẽ ấu nè hìa. Ất, nhóm ất miên bồn hoang bóng nhóm. Này, nhóm màu nó nhóm màu hộp của bồn. Tí xì ôn khắng hụt màu tè ống á. Bạn có muốn là cái kịch mà rô ôm một. Ngày xưa chú bác hả? Bông. Ôm hay xì tây nơi vậy? Mặt tê gì? Mặt tê nhớ. Tí xì tây con ôm chạp bò. Nâu đó. Nhông chọn chuốc ôm chạp hay xì tây? Có ôm chạp việt. Bạn. Bạn thân nâng hơi. Chú ấy nhóm mến à. Nhóm mua Jenny. À tao hiếm được mua ở trên lá à. Trên lá bong sập nơi vui mình đây phải sập đây kìa. Tao phải mua cái cài trong bãi chở anh nhỉ. Ê kho dương vết nha, kho dương vết. Ê mô là muốn bị kho dương vết nhỉ. Nhóm xuất hiện ta chắc. Dạ chắc. Bà thôi trường quay vậy kìa. Hãy mau nó chia ai mau chả. Nhóm mau pin nạn nọc chặt nhóm. Anh sáng say mình đi cuốn ra đấy, anh cướp tất cả tổng trên lá mình chắc mình bong. chân này bôi chân áo miên anh sáng say tập cuốn chân áo pin nạn mà chúng ta ăn đôi chân như anh chân áo anh cướp bong bôi bong mai thay nhóm ốt đây kìa, nhóm miên ốt. Bó ông nơi vậy bọn. Nơi đó ông nơi đó. Chàng phong à. Miên máu nó mới chọp lôi màu ấy. Mình chọp lôi màu ấy. Nhóm à. Bọn nhóm tầm nhà màu bị sọc kì. Miên bọn bọn sọc kì. Anh ấy sọt màu ấy. Sọt mũ. Ờ chồng á. Mà stiếp mà stiếp mà. Ôi mà anh cầm tại sẽ co nhóm mê. Khám ý con khám bóng mặt lấy. Nè bọn con khám tại co nhóm mà. Khám trong đơn phút bình phút lại. Khám tại co khí ấy đọc ta xùm ruộng mắt mướng mong đôi mướng. Đó ní ờ đó ní ờ. Mà khám tại co kế đó đích bọn nâng chẳng. Ui chụp bẻ ấy rồi chụp bẻ ấy chụp bẻ luôn. Nâng. Anh tin vui nào. Bọn anh khám tại co nhóm tiết ấy. Tại tại co nhóm. Rồi vậy. Anh ạch khóc, anh lại bên đây mà nọt chật. Thôi bao. Bà trong chỗ ôm mày.
บ่าจังจุ๊บจุ๊บอุ่นใจอ่ะบ่าใจร้อนมัดใจหอมตาอ่ารอมรอมรอมตัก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 มาจุ้มอ่ะจัดตักโดมนี่ตุ๊กอันนับจัดใช่ไหมตุ๊กอันนับจัดใช่ไหมจัดตักโดมใช่ไหมจุ้มอ่ะนี่นะจัดตักโดมนี่จัดปิ้งใช่อ๋อนั่งเกี่ยจัดตักโดมอ่ะจัดตักโดมอ่ะนั่งเกี่ยจัดตักโดมน้องมาจังจัดให้หมอจุ้มมึงจัดจังบ่จัดจังให้เวิร์มจัดให้ยำจุ้มใส่เต้ยเออจัดจุ้มผมรอบรำรอยังท้องนะมันอยู่ว่าบองรอบไอ้เลื่อนรอบไอ้เลื่อนสายกับสายมามาจับมาจ้าจูบไปบ้านใส่เต้จูบใส่เต้จูบใส่เต้ต่อเวละเวละมวยปีบองบองคาบองคาเลื่อนไหนบองเลื่อนบองไอ้บองมีนมวยยังหม้อไม่สู้หรอบองคาเลื่อนไหนบองมีนับจัดบองจัดหมอยไหนบองร้อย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 ยกยกจุ๊บใส่ตีบองจุ๊บจุ๊บมันนี่หมันจกยมจังจุ๊บใส่ตีมันนึ่งหมันมันนึ่งหมันบังไอ้ยอดก่อนยมท่าจุ๊บใส่ตีจุ๊บใส่ตีแม่ไอ้มาบินเล่นบินก้าล่ะฮะไม่โชว์อะไรนึงเลยฮะไม่จะโชว์อะไรนึงเลยยมខ្ញុំចាក់ខ្ញុំចាក់ទឹកដូងបានជប់ស្អីតៃវាមិនអតិអតិឯងមកវិញកាលខ្ញុំមកមុនហ្នឹងអ៊ំឯងបងខាងនោះក៏ឲ្យខ្ញុំចាក់ទឹកដូងបានស្អីដែរបានឲ្យខ្ញុំជប់ស្អីតៃខ្ញុំរៀនអធិលេងចង់ជប់អ៊ំអើជប់ព្រោះអញទៅអីបែរទៅជប់ស្គាល់អ៊ំហ៎អើស្គាល់ហើយជប់បើវាទៅកូនក្មួយដែរអានេះបាត់ចាញ់អត់ចាញ់និយាយចិត្តអ៊ំអីណប់ចិត្តគាត់អូនមកចេនឡាអូនចេនឡាចេនឡាដែលបានស្រីអូននោះទៅទុកចេនអូនអូនអាតោហៀអត់ទេបងខ្ញុំមនុស្សថាមិនតោហងក៏អត់ចេះចិនទេខោប៉ែអានេះនឹកឃើញនេះនៅស្រុកខ្មែរចេះចិននេះអាបងមិនចេះស្រីទីពីដើមពុកម្ដាយវាឲ្យទៅទិញតាំងឲ្យយកមកដាក់ស៊ុបវាដរវាទៅហោនៅមុខកន្លែងលក់បន្លែហ្នឹងវាទិញពីផ្ទះទៅតាំងឲ្យតាំងឲ្យតាំងឲ្យដល់នេះលក់ស្លុតទៅហោអីហោតោអាំងបន្លែហ្នឹងតាមពិតឲ្យទៅទិញតាំងឲ្យចាអ៊ំច្រឡាញ់ខ្ញុំស្គាល់ខ្ញុំតាំងចាំតាំងក្មេងៗយអានេះប្អូនចេនឡាអានេះចេនចេននីចេននីឈ្មោះដូចចាំដូចទៀងណែកាកូនឯងយកមិនចាំមួយនោះបាត់គាត់ពូទៅដៀងកាន់កូនតៃយកមកចាំមួយចិនណាចិនចិនអាតោហៀចិនឡាហ្នឹងមានបងប្អូនម៉ាអ្នកអ៊ំនេះបងប្អូនចិនឡាហ្នឹងហើយនេះថាមានបងប្អូនមួយទៀតចិនណាអើយចិនឡាចិននីចិននីចិនរយមួយចេនមួយចេតគេចេនខ្ញុំអាចអត់ច្បាស់ចិនរយចេតហើយចេនខុសគ្នាចិនរយហ្នឹងបងប្អូនមកឯងទេឥឡូវមើលចង់ជួបមួយឯងទូអាទីឯហ្នឹងមកផ្ទះអ៊ំធ្វើអីខ្ញុំងាយមិនខ្ញុំខំអ៊ូទឹកឡើងស្អាតហើយខ្ញុំភ្លៀកកៅអៅហើយខ្ញុំលាបម្សៅឲ្យក៏អូបខ្ញុំមកអូមិនមកមិនមកយើច្បាស់មើលមកមិនមកយើច្បាស់មើលមកមិនខ្ញុំមកចង់ស្រីតៃហ៎យើនិយាយចូលមកទីចង់ស្រីតៃចង់អីតៃកូនខ្ញុំមកចង់អីមិនខ្ញុំមកត្រីងៀតមិនចង់ខ្ញុំចង់ជួបស្រីតៃហើយយប់មិនខ្ញុំយកសពឃើញស្រីតៃអោះយោសពអើអាចការយោសពវាតែនឹងយោសពទៅវិញទៅមកអានឹងរឿងយោសពវាអាចយោសពឃើញចេះឃើញចុះអ្នកខ្ញុំយោសពតែឃើញអញ្ចឹងបងឯងយោសពឃើញខ្ញុំមិនលេងមែនហ្នឹងហើយបាទខ្ញុំយប់មិញខ្ញុំយោសពឃើញសេតីលេងមកខ្ញុំអូយសប្បាយអ៊ំខ្ញុំឃើញសេតីឈរធ្វើកាតអេធ្វើទូអេ ATM ឲ្យខ្ញុំឆូតកាតអូដើរទូធ្វើទូអា ATM ឲ្យឆូតកាតឯងទៅតែមានកាតយោឆូតកូនខ្ញុំមានកាតគាត់ឯងមានម៉ាស៊ីនឯគេឆូតអត់ផងវាសាប់អីខ្ញុំយកសាប់ឃើញតែខ្ញុំដើរលេងមួយស្រីតៃឆូតនឹងឆូតកាតអីឆូតកាតតប៉ែតឯឆូតកាតមូលហុកមនុស្សអត់មនុស្សកាតមូលតែកាតមូលបាទកាតទីតប៉ែតមានកាតណាមូលអានេះខ្ញុំធ្លាប់ឮគេហៅរកស្រុកគេមានកាតមូលគេអត់ឆូតទេគេរុកចេះថ្ងៃប្រើដុយគាត់ប្រើកាតមានតែកាតគេតប៉ែតថ្ងៃប្រើអញប្រើដុយដែរអានឹងកាតគ្រូសាគាត់បង្កើតថ្មីដោតចូលមកធុះខ្ជាក់ចាញ់មិញអា
មែនទេអានឹងឧបករណ៍អេឡិចត្រូនិកទេគេមានដោតថ្មចូលដោតអីចូលងាប់សាក់ហ្នឹងមានមែនខ្ញុំដូចខ្ញុំប្រដូចពុបអើអ៊ំហើយអ៊ំម៉េចម៉េចម៉េចខ្ញុំវាមិនអេឡិចឃើញកូនតៃហ្នឹងអ៊ំហើយខ្ញុំអឺអ៊ំខ្ញុំបាទខ្ញុំអឺបាច់អមិចមើលអាទីឯងយើងមើលមិចបាច់ស្គួតទេអ៊ំអ៊ំខ្ញុំចាំបាច់ខ្ញុំភាពគេថិនខ្ញុំស្រឡាញ់សេតីចង់លេងដណ្ដើមសេតីធ្វើប្រពន្ធខ្ញុំបានអត់អ៊ំអាមើលចេះចង់បានកូនតៃជាប្រពន្ធនឹងវាមិនខុសទេគឺមនុស្សស្រឡាញ់ស្រីប៉ុន្តែកូនឯងមើលខ្លួនឯងមើលតើអត់មើលរូបទេអើយកូនតៃនឹងពេញចិត្តយើងកម្រិតណាអានេះមិនសំលុយដាក់កូនជ្រូកនឹងមកអីអាទីនេះណប់ចិត្តខ្ញុំឥឡូវបងបានបងចំណាំចិត្តទៀតឥឡូវបើបានកូនតៃបើបានកូនតៃគេព្រមយកយើងមែនឧទាហរណ៍តើយើងវាធ្វើម៉េចឲ្យគេសុខចិត្តកើតណាបើប្រពន្ធយើងស្អាតចឹងយើងធ្វើម៉េចឥឡូវអាមថាបើបានការឲ្យមែនឧទាហរណ៍បើខ្ញុំបានសេតីទៅប្រពន្ធខ្ញុំឲ្យសេតីស្រួលរហូតខ្ញុំឲ្យសេតីសុខចិត្តខ្ញុំអត់ឲ្យសេតីបាក់ចិត្តទេចឹងហើយនាំយកឆោតកាតទៀតហើយខ្ញុំឆោតកាតយកលុយឲ្យរងថ្ងៃហើយឆោតថ្ងៃម៉ានដងចុះឲ្យតើសេតីចង់បានម៉ានដងខ្ញុំឲ្យប៉ុណ្្នឹងដងគិតថាពួកអីទេអស់ចេះចេះកាតហ្នឹងហើយឲ្យកូនឯងមើលបាទចេនឡាឃើញវាខំរៀនខំសូត្រតែកូនឯងនៅស្រុកខ្មែរហ្នឹងមានខំរៀនខំអីខ្លះទេខ្ញុំខំរៀនតើអង្គរៀនអីខ្លះខ្ញុំរៀនតាមគំនូជីវចរធម្មជារីតែរត់មកទៅបានអីខ្លះទេសូត្រអីបានខ្លាញ់ដល់ចង់ចង់កាន់អង្កើតសូត្រមេសូត្រខ្ញុំចេះតើអ៊ំខ្ញុំចំណេះដឹងពេញខ្លួនហ្នឹងអាមើលចេះអីខ្លះមើលទៀតមួយម្ដង1 2 1 2ដង2 1 3ដង3 1 4ដង4 1 5ដង5 1 6ដង6 1 7ដង7ធំជាង6ធំជាង6 7ធំជាង7ធំជាង7 8ខុសហើយធំជាង6 7អើធំជាង7 3ធំជាង7កសាំងធំជាងកសាំងខ្វិតអាទៅឯងធំជាង7ហើយវាចូលកសាំងចូលខ្វិតពូមជូរខ្វិតអាខ្ញុំអំនេះឈួតចាស់ណាអេគាត់ប្រាប់អូនឯងពូអាខ្លួនឯងគេចាប់សូតពីមេមួយមកហើយគេសូតគេមិនមេមួយគេមានមេកលាស់ទៀតធំឥឡូវអំឯងទៅសូតមិនមានមេមួយយើងរៀនវាមានពីកលាស់ហើយបានមួយហើយបានមួយកលាស់បាន2បាទកលាំងម្ដងកលាំង2ដងម៉ាលីត3ដងម៉ាលីតកលា4ដងវឹងពេញភូមិអើយខ្ញុំថាខ្ញុំមួយឲ្យអ៊ំកលាអ៊ំខ្ញុំថាខ្ញុំមួយដល់អ៊ំកលាទេអ៊ំថោកវិញខ្ញុំទៀតតែបើអញទៅថ្លៃអញចេញបានកលាហើយអញទិញម៉ាលីតបាត់ហើយអញចាច់អញស្បានតាមានតាភីនេះអ៊ំអញ្ចឹងដែរណែអភីនេះថាម៉េចតោមួយខ្សែហើយខ្សែមិនហើយថាម៉េចហើយថាម៉េចពូមកនៅជាមួយចឹងអាបូនអាចេនឡានេះអាចេននេះវាមកលេងអញក៏លេងសើចមើលវិញវិញទៅវាចាឥឡូវនេះគំរូចង់បានកូនតៃមែនអីអាទីខ្ញុំចង់បានអូនតៃខ្លាំងណាអ៊ំបើអូនតៃព្រមស្រឡាញ់ខ្ញុំឲ្យណប់ចិត្តខ្ញុំទៅអូនតៃឥឡូវសួរអារម្មណ៍មកកូនតៃវិញឥឡូវសួរអារម្មណ៍បើបានអូនតៃទៅនៅក្បែរចង់ធ្វើអីគេមុនខ្ញុំហ៎ណាសួរទៅដាក់ដាក់ចង់ខាងលើទេខ្ញុំបបានសេតីទៅខ្ញុំឲ្យសេតីចូលទុកហើយតបមកទុកហើយឲ្យសេតីមួយទឹកចូលហើយដឹងឲ្យមិនរួមហើយទៀតមកសេតីមួយទឹកហើយអានេះបាទចង់រួមណែរួមដំណើរទៅណាជាមួយកូនអញឲ្យសេតីមួយទឹកហើយសេតីជូតខ្លួនឲ្យស្ងួតស្ងួតហើយអាយឲ្យសេតីឡើងលើគោកនឹងចូលលើគោកជិតដល់ជិតដល់ final ជិតដល់ final អាយឲ្យសេតីគេងងាចឹងមកគេងងាទៀតអត់ទេអត់ឲ្យថប់ខាងគេងថាអាយតបអានេះវាបញ្ជាក់មកអញចូលចិត្តអាយគេឲ្យសេតីគេងងាចឹងមកហើយទៅអាយខ្ញុំយកធូបមកឲ្យធូបអីមកដោតតាណាហើយយកកូនអញមកដោតធូបអាយូអត់ទេអ៊ំខ្ញុំនៅខ្មែរចឹងខ្ញុំគោរពព្រះពុទ្ធសាសនាចឹងខ្ញុំរៀបដេកខ្ញុំអត់ធូបគោរពបូជាយើងរៀបដេកយើងអត់ធូបនៅលើហឹងលើអាសនៈឯងបាទអ៊ំ
ឲ្យឈុំទៅហឹងអសរៈយើងទៅហើយគ្នានឹងមិនស្ងួតរឹងនេះឲ្យជួខ្លួនហើយមិនស្ងួតរឹងងួតអីគេបងស្អីចុះបើមុជទឹកឲ្យជួខ្លួនស្អាតដូចណាមិនស្ងួតរឹងអត់ងួតទេសេតីសម្បូរទឹកណាអូដឹងកន្លែងញ៉ាំអាពូករីស្វេតនេះតែសម្បូរជាតិទឹកណាពូករីស្វេតនឹងទៅគេហូបចូលឲ្យតែយើងមិនអាសាចេញមែនខ្ញុំមកពីកុំឲ្យស្ទះអូនេះយាយចេះទៅគ្នាទាំងងាត់នេះចេញទាំងងាត់នេះផ្ទះខ្ញុំនឹងបើសិនជាអត់មានប្រព័ន្ធលូឲ្យធ្វើទៅផ្ទះលេខទឹកចឹងខ្ញុំត្រូវរៀបប្រព័ន្ធលូឲ្យធ្វើទៅដើម្បីកុំឲ្យទឹកស្ទះអូឥឡូវទូអារម្មណ៍ខ្លួនតែមិនខ្លួនឯងខ្លួនឯងយល់យ៉ាងម៉េចឯងកូនយាយទៅមើលអ្នកមកឆ្លងខ្លួនឯងសិនមកធឺអញ្ចឹងមិនថាអីទេតែដឹងមកព្រមព្រោះឃើញចិត្តលួចមើលខ្ញុំដល់ហើយគាត់រហូតហើយបើនិយាយពីរឿងស្រឡាញ់នោះគឺស្រឡាញ់ហើយអត់ទាយមិនខានទៅព្រមអត់នឺល្អមកកន្លងអង្គុយងប់អត់មើលឃើញតែឃើញមនុស្សឈួតជ្រូកចឹងហ្នឹងនិយាយទៅគឺស្រឡាញ់និយាយស្រឡាញ់ប៉ុន្តែតែគ្រាន់តែថាអញថាកូនអ៊ំហើយកូនអ៊ំទៀតគឺស្រឡាញ់ដូចបងប្រុសអញ្ចឹងពីតែស្អាតវិញយឺតអីយឺតអីដាក់ម៉ាន់មកចិត្តឯងពុះហើយឥឡូវអឌីទីឯងលឺសូនកូនកំបងថាចឹងអឌីឯងគិតយ៉ាងម៉េចដែរខ្ញុំឡាញ់តែតែទុកលើប្រពន្ធឯងតែតែឡាញ់ខ្ញុំទុកបងបងតាមបាត់ឯងការឲ្យជុះវាស្ងួតជាដេកដោតភូកដដែលអាណាគេយកឯងខ្ញុំឥឡូវខាងស្អីគេនិយាយចឹងតាមមួយឆ្នាំជើងជុះវិញខ្ញុំបងអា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 ទីឯងចេញឡានទៅវាការពុនបានស្អាតបងជួយរកឲ្យទៅខ្ញុំដឹងទេអ៊ំខ្ញុំឆ្លាញ់សេតីបើអបកៅពីសេតីខ្ញុំអត់យកណាគេទាំងអស់ឥឡូវបើស្តេនយកអ៊ំមកចាយកអ៊ំគង់ហ្នឹងអញស្អីអញជុំអញចំណាស់ហ្នឹងឯងអ៊ំសេតីឆ្លាញ់បងអញមិនទាន់ចង់ឆ្លាញ់ទេឆ្លាញ់ដល់បងឆ្លាញ់ពីបងផងចឹងអត់ទេឆ្លាញ់ជាដីឆ្លាញ់បងបងទេនឹងញើពិសេសបងឯងហ្នឹងមកលេងវាប្អូនចេនឡាគេមកលេងបាទប្អូនចេនទឹកពិសេសហើយអត់គ្រប់អត់គ្រប់ចេនឡាគេបានប្រពន្ធវាស្រីអូនស្អាតដែរចេនឡាឃើញនេះអត់គ្រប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 ់
អានេះតាអានេះតាដោះគូបើមិនមកបានខ្លួនឯងវាបើអត់ឲ្យអូយប៉ាអត់ជួយវាតែតែឲ្យតែលាញ់អានេះអាទីបើបានអន្តីអន្តីអាចស្រាកស្រានវិញពុំមានកំប៉ុងមានស្រាប់ណែអាទីឯងបកែបើមកបានជាអន្តីយប្រពន្ធនឹងនៅបើទៀតអត់អូនបើលោនអូននេះឲ្យដាក់នេះបើហូតមានពេលណាធ្វើការអូនអើយហើយចឹងមិនហត់ដែរឲ្យដាក់ក្រៅមួយទៀតវាយត់អូនជោគនេះចឹងអានេះណប់ចិត្តបងខ្ញុំណប់ដាក់ក្រៅលេងយ៉ាងទូចអូនលុយអូនអូននៅប្របាងកូនទៅជាប្រពន្ធបើទៀតបើបើមកខាងឬបើសងខាងទៅទាំងអស់ហើយមកកំភ្លេហើយកូនឯងគ្មានការអូបែរចូលចិត្តបើយល់ងាប់ហើយកូនអើយខ្ញុំចង់និយាយថា10ដកគោខ្ញុំមាន3ខ្ញុំបើអស់អូ10ដកគោគេមាន2 3គេបើទាំងអស់មិនមានដំណោះបើចង់សួរអាទិត្យឯងបើម្ដុំខ្មុកហ្នឹងមកគាត់បើខុសខ្មុកខ្ញុំបើហើយបើខ្ញុំវាតែអាហ្នឹងវាចេញអត់ទាន់ខ្ញុំខំច្បិចអូកូនវាខំបបណ្ណកូនអត់ពេតជួយអត់ទាន់នេះកូនអានេះដឹងប្រហែលជា80ធ្នេក៏អត់ដឹងដោនមកវិញខ្ញុំគួរលេចចេញអំស្រួលលេចចេញកំរោលអូវាអានេះខំផ្ដាច់ក្បាលដោះហើយកូនអូខ្ញុំកំផ្ដាច់ជុំមកអូអញនេះដាក់ឲ្យមិត្តកូនអញទៅអត់បានទេមិនសួរឆេះឆេះក្បាលដោះកូនអញទៅអញអត់អើយអើយមកវាខំមកឆេះបើអញពលីខំផ្ដាច់មិនមិនហើយអូអានេះជួអត់ឆេះទេអូនេះកំពុងជួអត់ឆេះអូអូវាបើដោះគោកូនអូអាទីនេះបើថាការអន្តីយទៅក៏កាច់ខ្មិញចោលអស់អត់ទេអញនាំទៅពេទ្យរខ្ញុំតែចាយណាដោយអត់ខ្ញុំទេវានិយាយរឿងវានិយាយរឿងដោះគោដែលវាបើទេនិយាយដបហ៎និយាយដបដោះគោទេអត់នេះមើលតែស្រឡាញ់ខ្ញុំទិញដោះគោឲ្យខ្ញុំបើអញ្ចឹងមកទិញដោះគោឲ្យបើអើតាគេបានជាប្រពន្ធយើងគេឲ្យបើហើយបើកំភៃអើខ្លាចតែយើងខ្លាចតែយើងរួចធៀមវិញគ្រាប់បើវិញទេខ្ញុំអត់រួចធៀមទេអ៊ំខ្ញុំជំនាញកាំបើដល់ម៉ោងបាយគេឲ្យញ៉ាំបាយឲ្យបើឲ្យបើអញ្ចឹងតែស្រឡាញ់បោកអត់តែអត់ទេបង
បងបកកែមកមកនេះអាចឯងបកកែបើកឡានបកកែបត់ទេខ្ញុំចេះបត់ចេះបត់ស្វែងបត់ត្រាំយកបត់ខ្ញុំចេះកោបត់បើគេឲ្យបត់ហៅទៅរួចបត់ហាបត់ហៅបត់ហុកបត់បត់កុងទ័រហាមានបត់ដល់ហាបត់ដល់ហុកខ្ញុំបត់ហុកហើយបត់ហៅបត់ហៅបើខ្ញុំអត់ដែរហត់បត់នឹងយើងហៅគេមកឲ្យស្ដាប់បាទបត់ហ្នឹងគេហៅបត់ហៅបត់ហ្នឹងព្រោះយើងហៅគេមកស្ដាប់ហ្នឹងគេហៅបត់ហៅបត់បត់ហុកយើងប្រឹងឲ្យដល់កូនតហុកបានបត់អញ្ចឹងច្រើនបាទអ៊ំមីអញ្ចឹងសម្រាប់ទៅសេតីស្រឡាញ់ខ្ញុំអត់សេតីមិនដែរកូនអញកុំប្រយ័ត្នខ្លះអូនអូនឲ្យគិតតែក្បាលរបស់មិនទៅខំដាច់បត់ណាកូនណាដាច់ទៀតមកដាច់ចំណាយមកចំណាយណាកូនបាទបងឯងត្រូវដឹងថាខ្ញុំរឹបដៃចង្អត់ហេតុអីមិនខ្ញុំត្រូវមកយកគាត់ខ្ញុំមិនស្អប់ខ្វើគាត់ទេប៉ុន្តែបងឯងត្រូវដឹងថាខ្ញុំត្រូវនៅមួយគាត់អស់មួយជីវិតគាត់អញ្ចឹងខ្ញុំរស់អត់កូនណាហើយម៉េចអីម៉េចកូនណាគាត់នេះឡើងស្នាមថ្មីឯងបាក់អស់ហ្នឹងបាទគាត់ទៅយកខាត់ផ្ដាច់នឹងប៉ាសគីខ្លាំងណាស់ណាសគីខ្លាំងណាស់ពូក៏ខាត់ផ្ដាច់ដូចគេឡើងឡើងខាត់ដៃមកអ៊ំអ៊ំសគីចង់ឲ្យខ្ញុំខាំដែរអូអាទីអើយកុំខាំអញអីដល់ឲ្យអញចង់ឲ្យខ្លាច់ជ្រែកក្បាលដោះអញណាឥឡូវចេះចុះណាឥឡូវអាទីឯងទៅផ្ទះចុះចាំឲ្យកូនតៃគិតមើលសិនណាខ្ញុំទៅលេងខ្ញុំទៅលេងបងឯងចាំទៅលេងទៅលេងឥឡូវអាទីឯងទៅផ្ទះចុះណាអញ្ចឹងបើអត់ប្រឡាញ់ឲ្យបងសុំមកមុំតិចមកសុំមកនេះបងមកវិញបងបងអស់ទៅដោះគោចង់ឲ្យអូនឯងចាក់ដោះគោមកបងមកដោះម៉ាំអាងំគោសាយដាច់មុំហ្នឹងបងគុនដល់បងគុនដល់ទៅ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 ថ្ងៃនេះមានភ្ញៀវណាឯងទៅទេហើយអឺណែណែអាណែអាបិនបាទអ៊ំជាមួយអាប៉ោយគាត់នាំអាទីឲ្យបើកណែជួយបើកណែបើកពីនេះហ្នឹងចុះបើកណែមួយជំនៀមបើកអូយអត់ទេបើកបើកឲ្យកូនអញបើកទេបើកអាមួយនេះស្រស្នំហ្នឹងដល់បើកហ្នឹងចង់តែបើកតែហេគេចូលផ្ទះគេខឹងនៅគេនាំមួយឆ្នាំប្រហែលឆ្នាំទៅបានអោមឯងទៅមុំមិនបៅអីចង់បើកដែរស្គលមួកស្គលអីមួកមួកស្គលអីគាត់គាត់ទេហើយអត់ស្គលវត្តអត់ស្គលចាត់ដីឯងគាត់តែខុនដូចឹងនឹងមិនឆាតិចមកនេះឲ្យបើកមកអីអីទេអូយនេះអានេះអានេះអានេះអត់មានអាខ្មៅខ្មៅទេអត់មានអត់មានធីតគីមីណាអញនិយាយទៅជីមីអ៊ំអញស្បប់ដោយសារហ្នឹងឆោតអាហ្នឹងអាហ្នឹងខ្ញុំបោះខ្ញុំតាទៅចិត្តបើអាអញមើលតាតាឡើយទៅផ្ទះហើយខ្ញុំទៅផ្ទះវិញអីចាំនៅតែយូរម្លេះទៅវិញចាំទៅបាយចិត្តខ្ញុំពេកបើសេតីសិនអីសេតីថាបៃលោមមានដបគោដាក់ឲ្យខ្ញុំមកដបនេះខ្ញុំឆោតឆោតចឹងមើលតាមបងតៃអីនិយាយយើងគ្នាអីអូនតៃជាស្រីយល់ទេដល់ពេលនិយាយលឺម៉មម៉មហើយសួរអកំឆ្លត់មិញខ្ទៀតនេះស្នេហ៍អ៊ំចាតាចូលមកក្បាលហ្នឹងសិលលឹបអើយនេះតែមើលចឹងគាត់ប៉ែខ្លួនជួបខំផ្លត់អូយអូយអូអាយយីយអ៊ំចាធឺអញមានតែសំណោដេវីតខ្ជិបមួយញៀវអូមកសំណោអញសំណោយូរហើយលោកបានសាច់ឈាមបាក់ប្រអប់ទៅហើយអញនិយាយរឿងមុំនោះអ៊ំអញសន្លប់ចឹងអ៊ំអញនៅស្រុកខ្មៅខ្មៅដាក់អញអត់ដល់អ៊ំដល់អសសអ៊ំគេដាក់ឆ្នាំមែនណាអស់ម៉ូតូមួយអាចាប់អញបាទញៀវមកឡើយចាំនេះនោះជឿថាវាមកមួយសេរីនឹងមកមួយទៀតអញខំមើលអាចមើលអញយូអ៊ំ